ួស្តីបងប្អូនទាំងអស់គ្នាចឹងមករយៈនេះយើងខានជួបគ្នាយូរដែរដោយសារតែខ្ញុំជួបរវល់ហើយអត់សូវមានពេលវេលាក្នុងការបង្កើតវីដេអូឬ content ផ្សេងៗទេអញ្ចឹងបញ្ហាចម្បងនោះគឺដោយសារបញ្ហាជីវភាពគ្រួសារយើងត្រូវការធ្វើការចិញ្ចឹមជីវិតអីដើម្បីគ្រប់គ្រងគ្រួសារអញ្ចឹងទៅអញ្ចឹងឲ្យធ្វើឲ្យមករយៈនេះខ្ញុំអត់បានចេញវីដេអូអីទេហើយដោយមករយៈមុននេះដោយសារតែគៀកចូលឆ្នាំអញ្ចឹងគូសាមរបស់ខ្ញុំមានបុណ្យទីនៃផ្សេងផ្សេងអញ្ចឹងទៅហើយក៏ឡាយជួបរវល់អញ្ចឹងទៅអញ្ចឹងមកដល់ពេលនេះគឺខ្ញុំសម្រាប់ការងារដែរអត់បានធ្វើការងារអីទេដោយសារតែនៅកន្លែងធ្វើការនោះទៅទូមួយចំការមួយអីហ្នឹងគឺរាំងភ្លៀងអត់មានភ្លៀងមានអីអញ្ចឹងទៅយើងការដាំដុះអីផ្សេងផ្សេងគឺពិបាកក្នុងការដាំដុះណាស់ហើយបញ្ហាមួយទៀតគឺបញ្ហាសេដ្ឋកិច្ចខ្មែរថៃអីមួយចំនួននេះក្នុងការចេញចូលលើរៀងមានបញ្ហារៀងស្ទះតិចតួចទៅតាមច្រកតូចតូចអីចឹងណាអញ្ចឹងហើយធ្វើឲ្យយើងមិនបានធ្វើការទៅងាយទេរាល់ថ្ងៃនោះហើយខ្ញុំក៏នៅពេលនេះគឺខ្ញុំនៅស្រុកកណាត់ខាងប្រពន្ធខ្ញុំទេអញ្ចឹងដូចនៅក្នុងវីដេអូអ្នកទាំងអស់គ្នាបានឃើញហើយគឺនេះគឺជាអាងទំពាំងថ្មនៅក្នុងស្រុកភ្នំស្រុកអញ្ចឹងគ្រួសាររបស់ខ្ញុំគឺគិតនៅក្នុងភូមិបោយស្នួលភូមិឃុំបោយចាហើយស្រុកភ្នំស្រុកអញ្ចឹងថ្ងៃនេះគឺអត់មានអីច្រើនទេដូចអ្នកទាំងអស់គ្នាមួយចំនួនដែលអត់បានស្គាល់ទីតាំងទៅទងមួយអាងផ្ទាំងថ្មគឺខ្ញុំដាក់ទៅទងជាមួយនឹង Google Map នៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំដែលខ្ញុំបានបង្ហាញនេះវារៀងព្រិលទៅហើយនៅក្នុងហ្នឹងដោយសារតែខ្ញុំកាត់ពីទូរស័ព្ទទៅគឺដាក់ទៅវាពិបាកមើលបន្តិចប៉ុន្តែអ្នកទាំងអស់គ្នាបើសិនជាចង់មកលេងផ្ទាំងថ្មអ្នកទាំងអស់គ្នាមកដល់ទីរួមខេត្តបទីមានជ័យអ្នកទាំងអស់គ្នាចេញពីទីរួមខេត្តមកពីក្រុងសរីសុភ័ណ្ឌមកគឺចម្ងាយប្រហែលជាខ្ទង់94គីឡូដូចខ្ញុំដាក់ក្នុងរូបភាពនឹងអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចមកដល់ទីមានជ័យអ្នកទាំងអស់គ្នាអាចសើចដាក់អាងទៅពីងថ្មទៅគឺអ្នកទាំងអស់គ្នាអាចធ្វើដំណើរមកដល់ទីហ្នឹងហើយអញ្ចឹងថ្ងៃនេះវីដេអូរបស់ខ្ញុំអត់មានអីជាច្រើនទេគឺគ្រាន់តែចង់បង្ហាញទៅទងជាមួយនឹងមុខម្ហូបស្រុកស្រែនៅខាងគ្រួសារប្រពន្ធខ្ញុំអញ្ចឹងណាអញ្ចឹងមានសម្លេងរំខានបន្តិចហើយដោយសារតែនៅទីនេះខ្ញុំកាត់វីដេអូគឺសំឡេងគឺអត់មានអីទប់សំឡេងទេអញ្ចឹងរៀងប៉ះពាល់ឬសំឡេងតិចហើយអញ្ចឹងបងប្អូនកុំបកាយប្រកាន់អញ្ចឹងកុំឲ្យខាពីយូរអញ្ចឹងយើងចូលមកដល់វីដេអូរបស់យើងតែម្ដងចាំចង់បង្ហាញទៅទងជាមួយនឹងម្ហូបស្រុកស្រែគឺមកជូរល្ហុងស្រែអូខេកុំឲ្យខាពីយូរឥឡូវយើងចូលមកដល់វីដេអូដែលខ្ញុំចង់បង្ហាញថ្ងៃនេះគឺចង់បង្ហាញទៅទងជាមួយនឹងការធ្វើម្ហូបស្រុកស្រែអញ្ចឹងថ្ងៃនេះគឺធ្វើម្ហូបដែលហៅថាស្លំជូរល្ហុងស្រែអញ្ចឹងនៅស្រុកខ្ញុំនេះដែលជិតតំបន់ថ្មគឺសបោត្រីអញ្ចឹងអ្នកនរគ្នាឃើញហើយគឺនៅក្នុងហ្នឹងគឺជាត្រីផ្ទក់ណាអញ្ចឹងឃើញត្រីនៅហ្នឹងមិនមែនខ្ញុំតបងទេណាចង់និយាយថាខ្ញុំអត់ចេះបងទេអញ្ចឹងនិយាយអញ្ចឹងណាចង់និយាយថាខ្ញុំចោមសៀតជាងគេបំផុតហើយខ្ញុំអត់ចេះបងទេអញ្ចឹងហែកគេខ្លួនឯងតិចទៅអញ្ចឹងអានឹងទិញគេទេណាឥឡូវចុងភៅកំពុងរៀបចំដាក់ឆ្នាំងហើយហើយក្នុងនោះមានស្លឹកក្រូចមានស្លឹកក្រីអញ្ចឹងទៅអញ្ចឹងគាត់ដាក់ឆ្នាំងដើម្បីពុះដើម្បីរៀបចំដាក់ត្រីបន្តទៀតអញ្ចឹងណាអញ្ចឹងនៅក្នុងស្រុកស្រែយើងមានអីច្រើនទេអញ្ចឹងហើយក៏មានតែហូបអីសាមញ្ញសាមញ្ញអញ្ចឹងឯងណា
ឡូវចុងភៅពងរៀបចំអាដាក់ប្រហុកអីអញ្ចឹងប្រហុកហ្នឹងគឺគេដាក់ទឹកក្តៅបន្តិចទៅដើម្បីជ្រុំវាឲ្យចេញជាតិប្រហុកអីអញ្ចឹងណាអញ្ចឹងឲ្យគាត់យកទៅដាក់ក្នុងឆ្នាំងទៅអញ្ចឹងសម្រាប់វិធីសាស្ត្រក្នុងការធ្វើគឺมันមានអីច្រើនទេគឺលក្ខណៈខ្លីៗទេដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាមិនមែនចង់និយាយថាអូអ្នកទាំងអស់គ្នានឹងគឺរៀនធ្វើប្រហុកតាមទេអានេះគាត់តែចង់បង្ហាញទៅតោងជាមួយនឹងទំនៀមទម្លាប់នៅខាងចិត្តភូមិតពាំងថ្មអីហ្នឹងអាងតពាំងថ្មអីហ្នឹងគឺវាហាក់ផាយគ្នាទេអញ្ចឹងណាអញ្ចឹងចុងភៅពងរៀបចំដាក់ត្រីឬសារតែឆ្នាំងរបស់យើងដាក់មិញទឹកពុះហើយអញ្ចឹងគាត់ពងរៀបចំដាក់ត្រីហើយបន្តិចទៀតហ្នឹងគឺទឹកពុះយើងនឹងរៀបចំដាក់បន្លែអញ្ចឹងឥឡូវចុងភៅពងរៀបចំដាក់បន្លែហ្នឹងហើយហើយរៀបចំដាក់បន្លែហើយគាត់នឹងរៀបចំដាក់ដូចជាគ្រឿងក្រៅអីបន្ថែមទៀតចឹងគ្រឿងក្រៅនឹងអត់មានអីច្រើនទេព្រោះខ្ញុំក៏បានរៀបរាប់ឲ្យច្រើនដែរក្នុងនឹងគឺគ្រឿងក្រៅមានរូឌីមានម្សៅស៊ុបមានស្ករមានអំបិលអីតិចតួចទៅចឹងយើងដាក់ដំបូងសិនចឹងណាចឹងដូចអ្នកទាំងអស់គ្នាបានឃើញហើយហើយបន្ទាប់ពីយើងដាក់គ្រឿងដាក់អីហើយទឹកបានពុះចឹងយើងរៀបចំដាក់ម្ជូរអំបិលចឹងយើងជ្រុំម្ជូរអំបិលដាក់ទៀតទៅចឹងអានេះគឺជាលក្ខណៈដំណាក់កាលដែលចុងភៅបានរៀបចំធ្វើអញ្ចឹងណាអញ្ចឹងនៅពេលដែលទឹកពុះគឺដាក់ត្រីដាក់បន្លែដាក់គ្រឿងអីផ្សេងរួចហើយយើងរៀបចំដាក់ម្ជូរអំបិលតាមក្រោយអញ្ចឹងចុងភៅមករៀបចំដាក់ហើយអញ្ចឹងគាត់បានដាក់ម្ជូរអំបិលទៅហើយនឹងអានឹងជូរឬក៏អត់អានឹងស៊ីសងលើពេលដែលពុះបន្តិចទៀតគាត់នឹងរៀបចំភ្លក់ហើយអញ្ចឹងទៅអញ្ចឹងអូខេឥឡូវបានពុះហើយអញ្ចឹងយើងភៅរបស់យើងបានរៀបចំដាក់ដូចជាជីដាក់ម្ទេសអីបន្ថែមទៀតហ្នឹងម្រះប្រៅអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងម្ហូបរបស់យើងគឺដំណើរការទៅមុខជិតចប់ហើយគឺមានអីច្រើនទេដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងតាមពេលបន្តិចទៀតគឺពុះបន្តិចទៀតគឺយើងរៀបចំលើកដាក់ហើយអត់មានអីច្រើនទេអញ្ចឹងវីដេអូនេះគឺតែអ្នកទាំងអស់គ្នាកុំបកខែប្រកាន់គឺឯសារតែខ្ញុំអត់មានអីបង្ហាញច្រើនទេគាត់តែបង្ហាញប៉ុណ្្នឹងឯងឥឡូវមហូបរបស់យើងបានច្អិនហើយគឺប៉ុណ្្នឹងឯងអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្ញុំថ្ងៃនេះគឺដោយសារខ្ញុំមានពេលទំនេរតែប៉ុណ្្នឹងហើយក៏បង្ហាញវីដេអូទាក់ទងជាមួយនឹងការធ្វើមហូបលក្ខណៈស្រុកស្រែដល់អ្នកទាំងអស់គ្នាតែប៉ុណ្្នឹងឯងអញ្ចឹងអរគុណច្រើនជម្រាបលាបាយបាយ